បាក់បេះដូង5វិធីដើម្បីคลายជាអ្នកជំនាញខាងនិយាយសាស្ត្រស្វាគមជាថ្មីមកកានកម្រងអត្តបទបាក់បេះដូងដែលយើងនឹងរៀនឲ្យអនុវត្តភាសាស្នេហ៍ទាំង5 -ស្រង់ចេញពីសុភ័ព្ភរបស់បណ្ឌិត Gary Chapman ដើម្បីคลายខ្លួនជាគូស្នេហ៍ដែលបុកកាយឆ្លងជាងមុននោះអី បងអ្នកដែលស្ដាប់ទៅមនយល់សោះថាភាសាស្នេហ៍នឹងជាអ្វីនិយាយឲ្យខ្លីទៅបើយោងតាមបណ្ឌិត Gary Chapman ភាសាស្នេហ៍របស់មនុស្សយើងគឺមាន5ភាសាដូចជាសម្ដីសរសើរពេលវេលានៅជាមួយគ្នាការទទួលបានកាដូសកម្មភាពជួយយកអាសានិងការប៉ះពាល់ យើងម្នាក់ម្នាក់តែមានភាសាណាមួយក្នុងចំណោម5នេះជាភាសាស្នែចំបងជាមិនខានហើយពេលដែលយើងរៀនចេះនិយាយភាសាស្នែរបស់ដៃគូយើងបានល្អជាងមុននោះយើងនឹងខ្ល้ายជាសង្ខាល្អជាងមុនផងដែរ នៅក្នុងអត្ថបទនេះយើងនឹងកលែកទៅមើលភាសាស្នេហ៍ទីមួយគឺការនិយាយពាក្យសរសើរទៅកាន់ដៃគូរបស់យើងនិយាយឲ្យហើយណាភាសានេះល្អប្រើតែសម្រាប់មនុស្សដែលប្រើវិជាភាសាស្នេហ៍ចម្បងតែប៉ុណ្ណោះអញ្ចឹងសូមចូលទៅកាន់អត្ថបទទីមួយនេះតែម្ដងដើម្បីយល់ពីវិកអន្តិច្បាស់ហើយក៏អាចជួយផ្ញើវិធទៅកាន់ដៃគូអ្នកផងដែរដើម្បីគាត់បានឃើញណាបើមិនបើវិជានិយាយពាក្យសរសើរនោះអត្ថបទនេះត្រូវមកតែម្ដងហើយយើងនឹងរៀននិយាយពាក្យសរសើររហូតដល់អន្តដយើងផ្អែមដូចទឹកខ្មុំអញ្ចឹង ឥឡូវមកដកថាតើពាក្យសរសើរជាអ្វីហើយវាមិនមែនជាអ្វីទៅពាក្យសរសើរគឺជាពាក្យដែលអាចលើកទឹកចិត្តមនុស្សម្នេញវាជាណែនាំសារនៅក្នុងសេចក្តីស្រឡាញ់នៃការអរគុណពីក្នុងចិត្តអ្នកនិញាយទៅកាន់ចិត្តអ្នកស្ដាប់តែមនុស្សជាទូទៅបើជាគិតថាពាក្យសរសើរទាំងអស់ហ្នឹងគឺមិនខុសអីពីពាក្យបញ្ចុះនោះទេតើពិតមែនឬក៏អត់ nijayta pebanchau kư pe samdai dai nijai cheing pi phay khlat pi phop lon rư ko tonaha chang savei sava ban phop bopoyot to khluon ptoy te veng pe sasar dai yeung ning rieng knong atbot ni kư chi pe dai yeung nijai lang dambei oy neak sdap ban phop lo ao to veng nong e yeung prae samdai sasar ni daosai yeung chang oy neak sdap phor totua ban kdei salang nang ban phop bopoyol pi vi baoy yeung nijai cheing mok chek sdang pebanchau nang pe sasar sdap teu do osou khos khnie poman te តែចេតនានៅក្នុងការនិយាយគឺវាខកគ្នាស្ងតែដូចមេមិនដីអញ្ចឹងដូច្នេះអ្នកគួរតែរៀនប្រើពាក្យសាស្ត្រដល់ផ្នែកមហាវិទ្យាល័យរបស់អ្នកដោយពងប្រយ័ត្នផងណាដើម្បីស្ដាប់ការបកស្រាយរបស់អត្ថបទនេះមិនតទៀតខ្ញុំសូមអរអ្នកទាំងអស់គ្នាទៅចុច Subscribe YouTube Channel របស់វប្បធម៌សិនហើយចុចកណ្ដឹងដើម្បីទទួលបានព័ត៌មានឬក៏អត្ថបទរបស់យើងបានលឿនបំផុតសម្រាប់នៅក្នុង YouTube Channel មួយនេះ មុននឹងយើងរៀនពីវិធីអានពោលជាស្ដែងតោះយើងទៅមើលពីវិធីទូទៅដើម្បីបង្កើនសមត្ថភាពក្នុងការនិយាយសរសើរគេជាមុនសិនតើយើងត្រូវធ្វើអ្វីខ្លះដើម្បីអាចសរសើរគេដោយចិត្តស្មោះបានឥឡូវចូលមកជំហានទី1គឺការស្តាប់ញោមធ្លាប់លើកគេនិយាយថាយើងមិនអាចឆ្លាញ់នរណាម្នាក់បានទេបើយើងមិនយល់ពីគាត់នោះហើយពេលនេះនៅតែបន្តដកជាប់នៅក្នុងចិត្តញោមមានអារម្មណ៍ថាវាជាការពិតដល់ក្ដីហើយសាមញ្ញបំផុត ហើយយើងចង់ទៅស្រឡាញ់និងជួយអ្នកដែលយើងស្រឡាញ់មកកើតបើយើងមិនដឹងដឹងថាគាត់សុបាយឬក៏ពិបាកចិត្តដោយសារអីផងហ្នឹងមិនដឹងថារឿងអីធ្វើឲ្យគាត់ត្រេកអោឬក៏អន់ចិត្តផងហ្នឹងដូច្នេះជំហានដំបូងដែលយើងគួរធ្វើហើយខ្ញុំគិតថាវាអាចជាជំហានដែលសំខាន់បំផុតផងដែរនោះគឺយើងត្រូវបើកចិត្តរៀនស្ដាប់គេនិយាយជាមុនសិនធ្វើមកទៅ តាមពតការស្ដាប់នេះគឺជាចំណេះធ្វើដែលសំខាន់ខ្លាំងពន់ពេកតទតែសរសេរកម្រងអត្ថបទមួយពីវានោះទៅអាចពន្យល់ឲ្យអស់ក្បោះក្បាយបានតែខ្ញុំអាចជែករំលែកធីបមួយនៅក្នុងការអភិវឌ្ឍសមត្ថភាពស្ដាប់របស់យើងគឺយើងអាចកំណត់ថា ពេលណាយើងនឹងស្ដាប់តៃគូយើងដោយមិនចង់បានអ្វីក្រៅពីធ្វើយ៉ាងណាឲ្យគាត់យល់ពីយើងឲ្យបានច្បាស់ច្រើនជាងមុននោះឯងមុនពេលចាប់ដើមអ្នកប្រាប់ខ្លួនឯងថាបើទោះជាគាត់និយាយពីរឿងដែរពោលពេញតែដោយការយល់ខុសកំហឹងឬការវិនិច្ឆ័យមានគំនិតអវិជ្ជមានយ៉ាងណាក៏ដោយចុះមុខងារខ្ញុំតិចទៀតនេះគឺត្រឹមតែស្ដាប់និងយល់ពីទុក្ខលំបាកឬក្តីសុបាយរបស់គាត់តែប៉ុណ្ណោះខ្ញុំនឹងព្យាយាមទុកមော့ខ្លួនឯងមិនតបតរនឹងរឿងដែរគាត់បានលើកឡើងនោះឯងហើយក៏មិនឆ្លើយមកឲ្យដំบูรមាន និយាយថាឲ្យគាត់ជាខុសឬក៏ធ្វើជាចោះត្រូវផងដែរចាំលើក្រោយចាំឲ្យដំโบមានដើម្បីជួយទ្រទ្រង់ផ្ទៅគាត់ក៏បានដែរឥឡូវនេះខ្ញុំក្រនតែស្ដាប់សិនក៏បានគឺស្ដាប់ដោយយល់ដឹងពីគាត់បន្ទាយនិងជួយឲ្យគាត់បានធូរទ្រង់បន្តិចតែប៉ុណ្ណោះស្ដាប់ទៅដូចជាពិបាកធ្វើពិតមែនណា តាមបបិសោតខ្ញុំវាគឺជារឿងពិបាកព្រាត់មែនហ្នឹងពីដំបូងប្រហែលជាយើងអាចធ្វើវាបានតែ10នាទីទេហើយក៏ផ្លេកខ្លួនបាត់ទៅហើយតែប៉ុណ្ណឹងក៏ល្អជាង0នាទីដែរយើងអាចបញ្ឈប់ការស្ដាប់ដល់ជ្រៅរបៀបនេះត្រឹមនឹងសិនក៏បានហើយក៏ងាកមកសង្កេតនីយជាធម្មតាវិញទៅឲ្យតែយើងមិនបបង់ណានៅតែបន្តអនុវត្តនោះយូរយូរទៅយើងនឹងអាចស្ដាប់ដោយបន្តតទៅរបៀបនេះបានយូរជាមិនខាន ខ្ញុំបន្តបានษาអនុវត្តការស្តាប់របៀបនេះជាមួយឆ្នាំមកហើយតែមិនទាន់បានខំប្រឹងអនុវត្តឲ្យខ្ជាប់ខ្ជួនជញ្ជិះដូចកំភួនអីឯងដូច្នេះហើយទើបមិនហ៊ានយកមកសរសេរជាអត្ថបទមួយដោយដាច់តែឯងក្នុងពេលនេះ តែបើទោះបីជាខ្ញុំបានត្រឹមតែអានបកប្រែលេងៗតាមតែពេលអ្នកឃើញក៏ពិតមែនតែខ្ញុំក៏ឃើញថាទំលាប់នេះបានផលល្អជាច្រើនមកក្នុងជីវិតខ្ញុំព្រោះថាវាធ្វើឲ្យខ្ញុំយល់ពីមនុស្សជំនាញខ្លួនច្បាស់ជាងមុនជាពិសេសគឺយល់បន្តែកពីម្ចិតដិតនិងសង្សាជាកំណត់តែម្ដងដោយសារជាទូទៅនៅក្នុងការសន្ទនាធម្មតារបស់មនុស្សយើង តែតែមានទម្លាប់ស្ដាប់ដើម្បីតែឆ្លើយតបដើម្បីឲ្យដំបូលមានឬសរសើរបងអាប់ឬក៏បន្ថែមបន្សោករឿងផ្តល់ខ្លួនរបស់យើងតែប៉ុណ្ណោះនិយាយឲ្យខ្លីទៅគឺយើងចំណាំតែផ្ដោតលើខ្លួនឯងលើអ្វីដែលយើងគួរបងាយជាជាងយកទៅនឹងទៅស្ដាប់ហើយសំយោគនឹងយកដើងបន្ថែមពីដៃគូសន្តានារបស់យើងជាមុនជំហានបន្ទាប់គឺជំហានទី2សំខាន់គឺទឹកដមយើងខ្ញុំនឹងប្រើប្រយោគមួយដោយប្រើប្រាស់ទឹកដមពីរផ្សេងគ្នាដើម្បីបញ្ជាក់ពីភាពខុសគ្នា ទីមួយអឺមានអីអាចចាំខែក្រោយចាំឯងសងក៏បានដែរអ្នកឆ្លើយតាំងញញឹមទៅដៃមិត្តម្ញអ្នកសុំពន្ធាបំលតូចមួយនៅខែក្រោយតែទឹកដោះមួយទៀតគឺអឺមានអីចាំខែក្រោយចាំសងឯងក៏បានអញ្ចឹងណាអ្នកឆ្លើយទាំងកំហុកនរណាក៏មើលឃើញដែរថាអ្នកព្យាយាមលះភាពមិនសบายចិត្តនឹងកំហឹងតែលះមិនចិត្តទាំងស្រងនោះឯង ពីដូចគ្នាឃ្លាដូចគ្នាតែរបៀបដែលយើងនិយាយទឹកដំនិងទឹកមករបស់យើងអាចបង្ហាញពីនៃខុសគ្នាឆ្ងាយណាដូច្នេះធាតុផ្សំសំខាន់មួយទៀតនៃពាកសម្ដីសរសើរដែលយើងនិយាយទៅកាន់ដៃគូយើងគឺទឹកដំនិងទឹកមកយើងហ្នឹងហើយបើចង់ធានាថាវាទៅបានក្តីស្រឡាញ់ពីយើងយើងគួរតែធ្វើយ៉ាងណាឲ្យពាកសរសើររបស់យើងអមជាមួយនឹងទឹកដំស្រស់ថ្លានិងទឹកមកសបាយពោពេញទៅដោយភាពកក់ក្ដៅផងដែរ និយាយតាមត្រង់ទៅនេះជាចំណុចខ្សោយមួយរបស់ខ្ញុំតែម្ដងធ្វើម៉េចបើគ្នាកាត់មោមុខដឺហើយសម្ដីគំហកគំហកស្រាប់ដូច្នោះភាកចរើនពេលដែលខ្ញុំសរសើរគេជិញ្ជិតស្មោះពិតមែននោះគេបែជាគិតថាឯងនេះចំអកគេទៅវិញសូម្បីតែមនុស្សស្គាល់គ្នាចិត្តដិតរាប់ឆ្នាំហើយក៏អាចនឹងលោចលោមដែរគិតមើលៗសូម្បីតែម៉ាក់ខ្ញុំផ្ទាល់ក៏គាត់តែងគិតថាខ្ញុំនឹងនិយាយឌឺគាត់ដែរ និងជាបញ្ហាធំមួយដែលយើងកំពុងតែព្យាយាមស្ដារជឿននឹងពិស័យរបៀបផ្សេងផ្សេងដើម្បីការកូនស្រួរឡើងវិញចាំពេលណារកឃើញវិធីដែលមានប្រសិទ្ធភាពហើយចាំញុំសរសេរចែករំលែកឲ្យគ្នាយើអំ bou មុខងាប់ទាំងអស់គ្នាហ្នឹងណាឥឡូវមកដល់ជំហានទី3ប្ដូរការទៀមទាមកជាសម្ណាវិញ បងប្អូនជាយើងទាំងអគ្នាសុតតែដឹងហើយថាយើងเตรียมទៀរឬក៏ប្រើគេឲ្យធ្វើអ្វីមួយនោះភាគច្រើនគឺมันមានផលល្អដោយចិត្តយើងឯងຕົວយ៉ាងគឺម៉ាក់ញុំផ្ទัวទៀមទៀរឲ្យញុំធ្វើកិច្ចការផ្ទះចង់20ឆ្នាំជាងមកហើយមកដល់ពេលនេះនៅមិនទាន់បានផលផងហ្នឹង តបទៅយើងអាចเตรียมពីឬក៏ប្រើគេបានដោយចិត្តតែម្នាក់នឹងខ្លាចយើងឬក៏ចង់បានអ្វីពីយើងនោះឯងនៅពេលដែលគេឈប់នៅក្រោមអំណាចយើងឬក៏ឈប់ចង់បានអ្វីពីយើងហើយនោះគេនឹងសើគុត់ឈប់ធ្វើតាមពីដែលយើងเตรียมទារទៀតហើយសំខាន់យូរយូរទៅអារម្មណ៍ភ័យខ្លាចនិងស្អប់គំនាបបែបនេះអាចនឹងចូលដៃគ្នាបំពល់ក្តីស្នាយឬក៏ទំនាក់ទំនងរបស់យើងទាំងពីរអ្នកផងដែរ ដ o ជ្នេះយកល្អគួរតែគុំទៀមទាឲ្យដៃគូអ្នកធ្វើអ្វីឲ្យសោះតែគូប្រៅပြាស្នើសុំឲ្យគាត់ជួយវិញល្អជាងដោយសារការស្នើសុំវាបញ្បង្ហាញថាយើងឲ្យតម្លៃនិងគោរពលើជំរឿររបស់ដៃគូយើងមិនថាគាត់យល់ព្រមឬមិនយល់ព្រមតាមសំណើយើងនោះវាបានន័យថាអ្នកទាំងពីរឈរជើងស្មើគ្នាមានសិទ្ធិនិងមានអំណាចស្មើគ្នាក្នុងដំណាក់ទំនោមួយហ្នឹងដូច្នេះដូទៅអាပြាកថាបងធ្វើអីមកទៅជា បងអាចជួយធ្វើនេះបន្តិចបានទេតើគុំច្រឡំថាយើងបដូរពាក្យសម្ដីណាយើងក៏ត្រូវបដូរគំនិតចាស់ដែលធ្លាប់ជឿថាយើងមានសទ្ធាទៀមទាឲ្យដៃគូយើងធ្វើរឿងមួយបំពេញចិត្តយើងជាដាច់ខាតសាកសួរខ្លួនឯងបន្តិចតើមើលថាសទ្ធានឹងបានមកពីណាហេតុអីបានជាយើងគិតអញ្ចឹងហើយវាបានផ្ដោតផលល្អសម្រាប់តនៈបងយើងតាំងពីអ្នកនឹងអត់ បន្តពគឺដល់ពេលរៀនធ្វើចិត្តតទួយយកករណីដែលគាត់និយាយថាទេប្រាប់ខ្លួនឯងថាគេមិនធ្វើតាមចិត្តយើងក៏យើងមិនស្លាប់ដែរគេមានសត្រច្រើររើហើយយើងក៏មានកម្លាំងមានសមត្ថភាពទៅធ្វើរឿងបំពេញចិត្តខ្លួនឯងក៏បានដែរខ្ញុំដឹងថាធ្វើអ៊ីចឹងពិបាកណាស់ជាពិសេសពីដំបូងតែទៅថ្ងៃមុខវានឹងជួយឲ្យអ្នកមានឯករាជ្យភាពពីដៃគូអ្នកមិនចាំបាច់ទាល់តែមានគេធ្វើសមីការអីមួយបានទេនិយាយទៅគឺមិននំអួយហើយអាចឆ្លាញ់គ្នាបានយូរទៀតផងដោយសារតែមិនសូវឈ្លោះគ្នារង ងើហ្នឹងហើយឥឡូវយើងបានរៀបចំចិត្តហើយណាតោះហក់ប្រងចូលធីបដែលយើងអាចរៀនអនុវត្តជាក់ស្ដែងតែម្ដងធីបជាក់ស្ដែងដើម្បីរៀនន័យពាក្យសាសាឲ្យបានល្អ ទីទីមួយគឺលើកយកសកម្មភាពឬចរិតណាមួយរបស់ដៃគូយើងមកសសារឲ្យបានមួយថ្ងៃម្ដងរយៈពេលពេញមួយខែពាក្យសសាររបស់អ្នកគួរតែคล้ายๆសាមញ្ញហើយត្រង់ទៅបានហើយមួយថ្ងៃម្ដងគួរព្យាយាមរឹះយកសកម្មភាពឬចរិតណាមួយរបស់ដៃគូនេះដែលអ្នកចូលចិត្តនឹងប្រាប់គាត់តែម្ដងទៅយកល្អគួររើសអីដែលច្បាស់លាស់ជាក់ស្ដែងទៅមានផលល្អចាំស្ដាប់បងទីហងក្រោមណា អកូនដែលបានដឹកគេទៅធ្វើការថ្ងៃហ្នឹងណាខំប្រឹងក្រៅគุยព្រឹកមកទៀតមិនធម្មតានេះអូនឯងប្រកាយធ្វើឲ្យបងសោយបានមួយថ្ងៃតែម្ដងនេះមួនហ្នឹងឆ្ងាញ់ណាស់បងអកូនដែលបានជិះទៅទិញទាំងម៉ោង2ទៀបភ្លឺពាក់អាវហ្នឹងស្អាតមែនតេនឬក៏ពាក់រូបហ្នឹងឡើងខ្ជូតហ្មងណាឥឡូវចូលមកដល់ធីបទី2វិញគឺកាត់ត្រាតាមដានពាកសរសាដែលអ្នកបាននិយាយជារៀងរាល់ថ្ងៃ ជាធម្មតាទាំងគេទាំងយើងតាំងតើគិតថាខ្លួនពូកែសាសាលសម្តីផ្អែមដាក់ដៃគូយើងទាំងដែរការពិតយើងមិនសូវមាត់កកសោះនឹងដូច្នេះបើចង់ដឹងការពិតយើងឧស្សាហ៍សរសើរដៃគូយើងបណ្ណានោះតើតែយើងរៀបខ្លួនធ្វើដូចអ្នកវិជាសាតាមដាននិងព្យាយាមកត់ត្រាពាក្យសរសើររបស់យើងឲ្យបានជារៀងរាល់ថ្ងៃចង់សរសេរលឺសិភៅថ្មីក៏បានឬក៏កត់ត្រាក្នុងទូលសាបក៏បានដែរ ល <mí> ំហ like <tăm> ាត់នេះសំខាន់មែនទែនព្រោះថាជំហានទី១ក្នុងការផ្លាស់ប្តូរគឺតតតែយើងដឹងពីស្ថានភាពបច្ចុប្បន្នរបស់យើងថាតើវាល្អប្រសើរឬក៏ដុនដាបដល់កម្រិតណាសិនបើមិនដឹងពីស្ថានភាពជំងឺពិតប្រាកដនោះយើងរកថ្នាំមកព្យាបាលមិនងាយត្រូវនោះទេឥឡូវចូលមកដល់ធីបទី៣កត់ត្រាពីសរសើរលយៗຕົកប្រៅលើក្រៅ ចាំរកពេលណាដែលអ្នកអានប៉ះឬក៏មើលឃើញឬក៏ស្ដាប់ឬពាក្យសាសើរល្អល្អនោះកុំភ្លេចកត់វាទុកប្រើថ្ងៃក្រោយណាជាពិសេសគឺទុកប្រើពេលណាដែលយើងអស់គំនិតឡើងមានពាក្យសាសើរថ្មីសម្រាប់ចាក់សាំងឲ្យដៃគូយើងហ្នឹងឯង ធីបទី4គឺអក្គុនដល់គ្រប់សកម្មភាពដែលគាត់បានធ្វើមិនថាទុយបណានោះទេនេះជាធីបល្អមួយព្រោះថាពេលខ្លះដៃគូយើងធ្វើរឿងល្អៗទុយៗដែលយើងមិនមើលរំលងជាច្រើឲ្យជាធម្មតាក៏យើងមិនដែររំពឹងថាយើងនឹងសរសើរអក្គុនគាត់ផងដែរតែពេលដែលយើង surprise គាត់ដោយអក្គុននោះវានឹងធ្វើឲ្យគាត់សុភាយចិត្តខ្លាំងជាមិនខានឧទាហរណ៍ខ្លះៗដោយពីខាងនេះអក្គុននីណាដែលតែងផ្ញើសារជូនពូសបិនល្អដល់លូនរយយប់ចូលចិត្តអញ្ចឹងមែនតើ ពីមួយទៀតអូនអរគុណដែរមិញនឹងបានចេះយកทองសម្រាប់ទៅបោះចោលខាងក្រៅហ៎ហើយពីមួយទៀតនិយាយទៅសប្បាយច្រើនដែរដែលយើងណាត់ជួបគ្នាបងឯងអាចដែរមកយឺតសំបីតាមមួយនាទីចរិតនឹងគឺត្រូវចិត្តញុំតែម្ដងធីបទី5គឺជាធីបចុងក្រោយគឺបើអៀនមត់អាចសរសេរផ្ញើគេក៏បាន ពីកសាលមិនចាំបាយតរតែនិយាយទៅមានប្រសិទ្ធភាពនោះទេយើងក៏អាចសេវាតាមរយៈសម្បត្តិសាឬក៏អស្តេទើក៏បានជាពិសេសគឺសម្រាប់អ្នកតាដឹកអមមន្សើចូលចិត្តនិយាយនោះអីមិនបាច់សេពេញឆ្ងាយបាយអូហូស្តឹងជាងជាកុំណាតោមទាវនោះទេថៃបើចង់ក៏រត់តែល្អដែរយើងអាចសេពាកសាលខ្លីៗត្រង់ៗហើយក៏មានប្រសិទ្ធភាពខ្ពស់ផងដែរព្រោះថាដៃគូយើងគាត់ចូលចិត្តពាកសាលស្រាប់តែហើយឧទាហរណ៍ដូចជាពាក មឺនគូពីអៅនឹងនឹងខ្ជូតខ្លាំងហ្មងណារីកក៏ថ្ងៃហ្នឹងសង្សាធ្វើបាយម្ហូបខ្ចប់ឲ្យមកចប់សប្បាយខ្លាំងមែនទែនហ្មងណានោះគឺជាពាក្យដែលយើងអាចនិយាយបានតែធ្វើមិនទៅបងខ្ញុំចេះតែអៀនមាត់ឲ្យអៀនដៃសរសើរមិនចេញសោះនោះ តើខ្ញុំដឹងថ្ងៃខ្ញុំផ្ទាល់ការពីមុនក៏ជាមនុស្សមិនសើចេះនិយាយផ្អែមចឹងដែរដូចនេះហើយខ្ញុំគិតថាយើងគួសួរខ្លួនឯងថាតើយើងសុខចិត្តខ្មាស់មួខ្លួនឯងឬក៏សុខចិត្តឲ្យដៃគូយើងពិបាកចិត្តដោយសារមិនបានទទួលក្តីស្រឡាញ់គ្រប់គ្រាន់ពីយើងតើយើងចង់ឃើញគាត់សុបាយជាងឬក៏ខ្លាចខ្មាស់អៀនជាងមានតែអ្នកទេតើត្រូវអាចឆ្លើយបានឲ្យជ្រើសរើសដោយខ្លួនឯងបានណាប្រសិនបើចង់ក្រោយអ្នកឆ្លើយថា yes ខ្ញុំសុខចិត្តលំបាក សុខចិត្តអៀនមត់ឲ្យតែបានឃើញដៃគូខ្ញុំសบายចិត្តរីបបដងនឹងតែគុំភ្លេចតាមដានកម្រងអត្តបតនេះបន្តទៀតណាជិះនឹងបន្តរៀនពីភាសាស្នែ៤បន្ទែមទៀតព្រោះយើងជឿថាវាស្រឡាញ់មួយម៉ាត់នេះវាជាកិរិយាស័ព្ទមិនមែនជានាមនោះទេមានន័យថាទោះតែមានតង្វើទៅគេហៅថាស្រឡាញ់ តំណ្នាក់ដំណងគ្រប់ប្រភេទមិនថាដៃគូជីវិតបងប្អូនគ្រួសារឬមិត្តភក្តិនោះទេបើសិនជាវាជាតំណ្នាក់ដំណងល្អវាមានការគោរពយកចិត្តគ្នាទៅវិញទៅមកនោះវាអាចមានដំណ័យខ្ពស់អាចបានថែមក្តីស្រឡាញ់និងក្តីសុកក្តោចជាភាពសប្បាយរីករាយជាច្រើនមកក្នុងជីវិតយើងតែដឹងស្រាប់ហើយថាឲ្យតែមានរបស់មានដំណ័យមិនមែនស្រួលបានដោយងាយទេតើតែយើងព្យាយាមបង្កើតពីរក្សាវានិងដាំដុះវាឲ្យបាន th ុំធាត់ហើយរង់ចាំជាច្រើនខែទើបបាន โอเคបងចប់ហើយណាសម្រាប់ភាសាស្នៃទី1បើសិនបើចង់រកប្រពន្ធដើមតែម្ដងអ្នកអាចរកមើលសៀវភៅភាសាស្នៃទាំង5នេះពោនដោយបੰដិត Gary Chapman ដែលខ្ញុំបានដកស្រង់មកសរសេរជាកម្រងអត្ថបទនេះសម្រាប់ល Link ខ្ញុំនឹងដាក់នៅក្រោមវីដេអូនេះផងដែរអ្នកទាំងអស់គ្នាអាចចូលទៅ Check បានណា អញ្ចឹងជាចុងក្រោយខ្ញុំសូមម្ដងទៀតណាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តអត្ថបទនេះអាចចូលទៅខមមិនខាងក្រោមវីដេអូយើងដើម្បីបញ្ជាក់ពីអារម្មណ៍អ្នកទាំងអស់គ្នាបានណាហើយបើសិនជាចូលចិត្តខ្លាំងទៀតក៏ compleet ជួយ share អត្ថបទនេះទៅនៅក្នុងបណ្ដាញសង្គមរបស់អ្នកទាំងអស់គ្នាដែលយើងហៅថា Facebook ហ្នឹងក៏បានដែរណាអរគុណច្រើនបាយបាយ